ขยมมันเจ้าจันหนึ่งคาโรซิคาโนตีตรุตรอยจูบมวยหนึ่งคาลำบากจราจรนี่ต่อติดก็ได้ดำนอสไลอาชีพกรรมตามประปอนปัจจัยการวิเชียเช่นมกีจีมวยหนึ่งบีเซตไวเซอร์บาดต่างคนีพลอยตรอกจุกใจในขนมคาโรซีคือวิอัดสรุปเดอัดสรุปสักแต่มาดองจีบเซ็กคือสมัยบองปอนได้เติบได้จับประเดิมอาชีพกรรมตะบงอ่ะบาดต่อคนีเคยเมฆกบายหลังเงดได้บาดนั้นไปจับแล้วโฮซีตะบงจุกมวยคาโฮซีคาดมีคนียืนคลากระตาไปหายจิตจดดองไงได้เธอเงงเงดเล็กลงออกแต่หายกมนอมมันให้กิดแบบนี้อัดเตยเต้แต่มีนจุ่มเนื้อจัดนั่นเลยครูนไอตอนนี้กิดเมื่อสัตว์โลกต่างอ่ะครองจุ่มน้อมสัตว์โลกต่างอ่ะคือมีนตายมนุษย์เตยได้รู้ในดอยมีนจุ่มเรอสัตว์โรคจิตเซมเซนจิตคือผู้กอดมีนจุ่มเรอในขนมการิดลุล้อเตยบาดอะไรเตยรู้ในแต่ขนมตัดเตยบาดแม่เนี้ยត្រីរស់នៅតែក្នុងទឹកទេត្រីអត់មានជំរឹះទៅរស់នៅលើគោកទេមនុស្សយើងចង់ទៅរស់នៅឋានក្រៅក៏បានដែរឃើញហ៎មែនយើងអាចរស់នៅដោយសារតែយើងមានជំរឹះហើយចឹងយើងរស់ស៊ីក៏ដូចគ្នាដែរគឺយើងមានជំរឹះថាតើយើងត្រូវបន្តទៀតឬក៏យើងត្រូវចោះចាញ់ហើយរឿងអីយើងចោះចាញ់មែនទេយើងមិនគួរចោះចាញ់ទេតោះគ្នាមើលដើមឈើណាដើមឈើអត់មានសិទ្ធិលូតលាស់ឲ្យហួសពីពូជរបស់គាត់ទេអត់ទេបើដើមស្វាយគឺគាត់លូតតែកំពស់ហ្នឹងគឺឈប់លូតហើយមែនទេបាទគឺឈប់លូតហើយប៉ុន្តែមនុស្សយើងគឺនៅលូតរហូតដល់ថ្ងៃស្លាប់មែនយើងលូតអីយើងលូតចំណេះដឹងយើងហ៎មែនទេយើងលូតគឺយើងប្រកែកយើងមុនជំនាញរបស់យើងប្រកែកយើងមុនមែនអត់អញ្ចឹងមនុស្សយើងមានជំនឿតាត្រីអត់មានជំនឿទេដើមឈើអត់មានជំនឿទេហើយបើតោះនេះមើលសត្វតោក៏អត់ជំនឿដែរសត្វតោគឺត្រូវតែរស់នៅក្នុងព្រៃហើយពួកគាត់ត្រូវតែចេញប្រមាញ់រាល់ថ្ងៃប្រមាញ់រាល់ថ្ងៃមនុស្សយើងកាលមុនធ្លាប់ចេញប្រមាញ់រាល់ថ្ងៃដែរតាប៉ុន្តែដោយសារយើងមានជំនឿយើងចេះផលិតទូតកោប្រមាញ់មកយកសាច់យកទុកក្នុងទូតកោឃើញទេតោះនេះគិតថាយើងអស់ចាហើយយើងគឺជាមនុស្សដែលអស់ចាបំផុតតោះគ្នាណាតោះនេះគឺជាមនុស្សដែលអស់ចាស់បំផុតដោយសារហេតុអីយើងគឺជាមនុស្សដែលមានជំរឹះអញ្ចឹងចោះចាញ់ឬក៏អត់ជាជំរឹះរបស់យើងជាសក្ដិក្រិននេះខ្ញុំចង់ទាញទៅទាំងអស់គ្នាថាយើងមានជំរឹះនៅក្នុងការរស់ស៊ីខាតឬក៏ចំណេញតស៊ូឬក៏ចោះចាញ់គឺជាជំរឹះរបស់យើងអញ្ចឹងទេនាំគ្នារឹះជំរឹះកុំចោះចាញ់មែនទេបាទខ្ញុំមិនចោះចាញ់នោះទេត្រឹមតែរោស៊ីកាតយកឃ្លានឹងយកទៅតោះនេះទៅរើសជំរឹះនឹងបើអត់រើសជំរឹះនឹងទេទៅតោះនេះចោះចាញ់គឺចាប់បាត់ហើយមែនទេចោះចាញ់គឺចាប់បាត់ហើយហើយយើងមិនមែនសត្វត្រីណាយើងមិនមែនដើមឈើណាយើងមិនមែនតោទេអត់ទេយើងគឺជាមនុស្សអញ្ចឹងទេគឺយើងអាចជ្រើសរើសផ្លូវមួយដែលយើងអាចយើងអត់ចោះចាញ់នឹងការរោស៊ីលំបាកទេយើងអត់ចោះចាញ់នឹងការរោស៊ីខាតទេគឺយើងហ៊ានតតាំងដើម្បីក្តីសម័យខ្លួនឯងមែនទេខ្ញុំនឹងរៀនញ៉ាំបាយកកនៅពេលដែលខ្ញុំរស់ស៊ីខាតខ្ញុំនឹងរៀនប្រើនៅអ្វីដែលខ្ញុំមានទោះបីជាខ្ញុំខ្វះច្រើនក៏ដោយខ្ញុំអត់ខ្វល់សំខាន់ខ្ញុំមានអ្វីនៅក្នុងខ្លួនខ្ញុំប្រើដើម្បីបន្តដំណើរអាជីវកម្មរបស់ខ្លួនឯងទៅមុខទៀតខ្ញុំនឹងរៀនក្បួនលក់ថ្មីនៅពេលដែលខ្ញុំរស់ស៊ីខាតខ្ញុំនឹងរកក្បួនដែរធ្វើឲ្យការលក់ខ្ញុំឡើងទ្វេដងឡើង10ដងឡើង5ដងគឺធ្វើយ៉ាងម៉េចឲ្យការលក់របស់ខ្ញុំកើនឡើងខ្ញុំមិននៅខ្សោយលក់នោះទេខ្ញុំនឹងខំច្នៃផលិតផលខ្ញុំឲ្យអស់ចាមួយថ្ងៃខ្ញុំនឹងចំណាយពេលឲ្យច្រើនធ្វើយ៉ាងម៉េចឲ្យផលិតផលខ្ញុំមានចំណុចពិសេសឲ្យផលិតផលខ្ញុំមានចំណុចដែលភ្ញៀវអត់ទ្រាំទិញមិនបាននេះហើយជាផលិតផលដែលអស្ចារ្យខ្ញុំនឹងផ្លាស់ប្ដូរខ្លួនឯងដើម្បីឲ្យអាជីវកម្មខ្លួនឯងឈប់ខាតដើម្បីឲ្យអាជីវកម្មផ្លាស់ប្ដូរដើម្បីឲ្យបុគ្គលិកផ្លាស់ប្ដូរដើម្បីឲ្យមនុស្សជុំវិញខ្ញុំផ្លាស់ប្ដូរខ្ញុំនឹងផ្លាស់ប្ដូរខ្លួនឯងឲ្យបានខ្ញុំនឹងយកក្តីសម័យយកមកតតាំងនឹងការរស់ស៊ីខាតខ្ញុំនឹងយកក្តីសម័យនៅថ្ងៃទី1ដែលខ្ញុំបានចាប់ផ្ដើមយកមកលួងចិត្តខ្លួនឯងកុំឲ្យចោះចាញ់នឹងការរស់ស៊ីខាត
ก็ได้สมัยนั่งดอลในกำลังจัดดอกขยมมาให้เมียขยมนั่งเหมือนเจ้าชายนั่งการรอสีขาดดักขาดขยมนั่งเชียร์ยืมปงเริงครัวไอ้เอาเต้าจีสะกินชนะอุ้มอ้อยบาน